NATO មិនអោយអ៊ុយក្រែនរងាបញ្ជូនគ្រឿងយុទ្ធភពកតទៅជួយនិងដាក់ពង្រាយតបពិសេសស្របពេលកងទ័ពរុស្ស៊ីកំពុងតែបង្កើនការវាយប្រហារយ៉ាងសន្ធាប់ព្យាយាមក្រសាប់យករាជធានីគៀវប្រទេសអ៊ុយក្រែននោះអង្គការសន្ធិសញ្ញាអាតឡង់ទិកខាងជើងហៅកាត់ NATO ក៏កំពុងតែបង្កើននៅការដាក់ពង្រាយកងទ័ពពិសេសរបស់ខ្លួនរាប់ពាន់នាក់ដើម្បីឆ្លើយតបនឹងសកម្មភាពឈ្លានពានរបស់ក្រុងមូស្គូសារព័ត៌មានអល់ជីស៊ីរ៉ាបានចេញផ្សាយក
ដែលនឹងរួមបញ្ចូលយន្តហោះគ្មានមនុស្សបើកដល់ខ្លាំងខ្លែប្រព័ន្ធប្រឆាំងយន្តហោះ8ឬគ្រឿងនិងប្រព័ន្ធប្រឆាំងរត់ពីដែកប្រាំ4000គ្រឿងក៏ដូចជាកាំភ្លើងយន្តកាំភ្លើងខ្លីគ្របបែកដែកនិងគ្របរំសេវ20000គ្រាប់ក៏បញ្ជូនកាំជ្រួចដែលមានដើមកំណើតចេញពីប្រទេសរុស្ស៊ីទៅស៊ីរុស្ស៊ីនេះនិងអនុញ្ញាតឲ្យកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនថ្ងៃនេះក្នុងកំឡុងពេលសន្និសីទវីដេអូជាមួយសភាអ
SA12A Gladiator និង 9M82 Type 2 Missile SA12B Giant គឺជាកាំជ្រួចដឹកនាំដោយប្រព័ន្ធ S300V SA12 កាំជ្រួច 9M83 ត្រូវបានរចនាឡើងដើម្បីប្រឆាំងទៅនឹងអាវុធប្រើដើម្បីផ្ដល់ការវាយប្រហារដ៏ក្រាស់ក្រែលវាមានប្រសិទ្ធភាពខ្ពស់ប្រឆាំងទៅនឹងប្រភេទយន្តហោះដែលមានស្រាប់នឹងអនាគតនៅចម្ងាយរហូតដល់75គីឡូម៉ែត្រប្រឆាំងទៅនឹងមីស៊ីលផ្លោងប្រភេទ SRAM មីស៊ីលផ្លោងយន្តសាស្ត្រនៃប្រភេទ Lance នៅចម្ងាយរហូតដល់40គីឡូម៉ែត្រនិងប្រឆាំងទៅនឹងគ្រាប់មីស៊ីលរយៈកម្ពស់ទាបកាំជ្រួចមីស៊ីល 9M82 គឺជាអាវុធដ៏មានឥទ្ធិពលបំផុតដែលមានលក្ខណៈល្បឿនខ្ពស់និងមានសមត្ថភាពកំចាត់រាល់គោលដៅដែលបានរៀបរាប់ខាងលើទោះបីជាយ៉ាងណាក៏ដោយវាត្រូវបានរចនាឡើងជាចម្បងសម្រាប់ការចូលរួមរបស់កាំជ្រួចលខោននៅរយៈចម្ងាយពី35ទៅ40គីឡូម៉ែត្រនិងហោះហើរក្នុងល្បឿនរហូតដល់3000ម៉ែត្រក្នុង1វិនាទីក៏ដូចជាគោលដៅតូចៗដែលមានល្បឿនលឿនផ្សេងទៀត SA14 ការរចនារុស្ស៊ីដែលហៅថា 9K34 Strela 3គឺជាប្រព័ន្ធកាំជ្រួចការពីដែនអាកាសផលិតដោយរុស្ស៊ីចល័តដោយមនុស្ស SA14 បាញ់បង្ហោះគ្រាប់មីស៊ីល 9M361 ដែលជាកាំជ្រួច Supersonic ដែលមានល្បឿនអតិបរមាជាមធ្យមប្រហែល410ម៉ែត្រក្នុង1វិនាទីវាអាចភ្ជាប់គោលដៅជិតរហូតដល់4.1គីឡូម៉ែត្រឬដល់កម្ពស់3គីឡូម៉ែត្រសហរដ្ឋអាមេរិកបានដឹកអាវុធទៅអ៊ុយក្រែននៅថ្ងៃនេះរួមមានប្រព័ន្ធប្រឆាំងយន្តហោះ Stinger 800ដើមប្រព័ន្ធមីស៊ីល Javelin 2000ដើមអាវុធប្រឆាំងរថក្រោះ1000ដើមនិងប្រព័ន្ធប្រឆាំងរថពីដែក AT4 Drone 100គ្រឿងកាំភ្លើងបាញ់គ្រាប់បែកដូចជា 79 100គ្រឿងនិងកាំភ្លើងប្រយុទ្ធ 5000 ដើមកាំភ្លើងខ្លី 1000 ដើមកាំភ្លើងយន្ត 400 ដើមនិងកាំភ្លើងវែង 400 ដើមគ្រាប់រំសើប 20 លានគ្រាប់សម្រាប់អាវុធធុនតូចនិងគ្រាប់បែកដៃកាំភ្លើងត្បាល់អាវការពារគ្រាប់កាំភ្លើងចំនួន 25,000 ឈុតនិងមួកសុវត្ថិភាពចំនួន 25,000 ក្បាលប៉ុន្មានម៉ោងមុននេះសហរដ្ឋអាមេរិកនិយាយថាកងទ័ពរុស្ស៊ីនៅគឿងក្បូននៅក្បែរទីក្រុងគីវនៅឡើយទេបេសកកម្មអង់គ្លេសប្រចាំអង្គការសហប្រជាជាតិបានសរសេរនៅលើ Twitter ថារុស្ស៊ីកំពុងប្រព្រឹត្តអូក្រិដ្ឋកម្មសង្គ្រាមនិងកំណត់គោលដៅជនស៊ីវិលសង្គ្រាមខុសច្បាប់របស់រុស្ស៊ីលើអ៊ុយក្រែនគឺជាការគំរាមកំហែងដល់យើងទាំងអស់គ្នាការលើកឡើងនេះកើតឡើងក្រោយសហរដ្ឋអាមេរិកបានបោះឆ្នោតថ្កោលទោសរុស្ស៊ីនិងបានហៅប្រទេសនេះថាជាអូក្រិដ្ឋកម្មសង្គ្រាមក៏បញ្ជូនអាវុធទៅអ៊ុយក្រែននេះកើតឡើងភ្លាមៗក្រោយអង្គការ NATO បានបញ្ចេញកម្លាំងមហាយៈរុញជួយផែនដីទៅកាន់សមរភូមិប្រយុទ្ធក្នុងនាមធ្វើលំហាត់សមយុទ្ធយន្តចម្បាំងជាង220គ្រឿងនាវាចម្បាំង50គ្រឿងកងទ័ព30000នាក់កំពុងធ្វើសមយុទ្ធទ្រង់ទ្រីធំកុំភ្លេចថាកងទ័ពរបស់អង្គការ NATO 7នាក់អាចប្រយុទ្ធទប់ទល់ជាមួយកងទ័ពអាហ្វហ្គានីស្ថានតាលីបង់បានជិត100នាក់កងទ័ពអាមេរិកត្រឹមតែ 2,500 នាក់អាចការពារខ្លួនបានពាក់កណ្ដាលប្រទេសសេរីឡាក់ផ្អៀង